ជាទីយុទ្ធនាការនេះពូជប្រាសនៅតែដៅដល់ខាងខ្លះស្វាគមន៍លោកវងសឹងពិននិងអ្នកស្រីខ្វាន់លីឡាមកកាន់នំពងទាដើម្បីអបអរសាទរនៅក្នុងកម្មវិធីនេះតាមណាគេក្តាប់ខ្លួនកាត់ទៅខាងខាងបងឆាប់បានបងសិនបើមានការសំខាន់ត្រូវចេញទៅមកផ្លែឆាប់មកវិញទេណាម៉ាណាយកមីក្រូហ្វូនឲ្យម៉ាធ្វើអ្វីគេមិនបានមែនគេឲ្យតែរវល់ភ្លាមគឺបែបនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាកុំប្រកាន់អីហើយនេះទៅថាក្រៅខ្នងមនុស្សប្រុសដែលជោគជ័យម្នាក់សុទ្ធតែមានមនុស្សស្រី 100% ម្នាក់ពួកយើងតែដៃអស់អ្នកស្រីផងទេទូឯងប្រុសទៅបាត់ហើយខ្ញុំមិនប្រកាន់ទេពីព្រោះខ្ញុំនឹងគេថ្ងៃនេះមានរឿងមួយចង់ប្រកាសអញឡើងឡើងខ្ញុំមានរឿងមួយចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាគឺកូនប្រុសបើខ្ញុំអ៊ីហាងនិងអ្នកនាងវ៉ាន់ជាហ្វូងនឹងរៀបការហាថ្ងៃនេះគឺជាថ្ងៃល្អដែលពួកគេទាំងពីរជាប់ពីអ្នកដែលពួកយើងគួរអបអរនោះគឺពួកគេទាំងពីរទឹកត្រាអរគុណហើយអរគុណអ្នកទាំងអស់គ្នាខ្ញុំសន្យានឹងអ្នកទាំងអស់គ្នាថាថ្ងៃក្រោយនឹងមើលថែនឹងពួកគួយឲ្យល្អជួយល្អពួកយើងជាអនាគតគូស្វាមីភរិយាមកគូនេះឡើងរំបត់ទី1ទៅណាម៉ាប្រកិត្តិយសរំជាមួយនឹងកូនប្រុសមកបាត់បានទីណាម៉ាណាម៉ាអ៊ីហាងណាម៉ាណាម៉ាចាំមិនណាម៉ាណាម៉ាណាម៉ាម៉ាក់យ៉ាងម៉េចហើយនឹងណាម៉ាក៏មកភ័យខ្ញុំម៉ាក់យ៉ាងម៉េចហើយម៉ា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 ក់មានអារម្មណ៍យ៉ាងម៉េចដែរក៏មកភ័យខ្ញុំណាមិនអីទេម៉ាក់មិនអីទេ
មិនកំាក់នៅទីនេះអញ្ចឹងចុះប៉ាឯងមិនក៏មកឃើញប៉ាឯងអឺអ្នកម៉ាក់ក្រុមហ៊ុនលោកប៉ាមានការបញ្ញាប់ហើយនេះហើយគាត់ក៏ទៅមុនទៅម៉ាក់ចង់ឲ្យលោកប៉ាមកមុនទីខ្ញុំទ្រុសាប់ទៅអង្គភ្លាមអ្នកម៉ាក់ប្រចាំទេមិនបាច់ទេទោះជារកឃើញខ្លួនគាត់មកវិញចិត្តគាត់មិននៅទីនេះក៏គ្មានប្រយោជន៍ដែរម៉ាក់ប៉ាជាអត់បានការមែនដើមឡើយម៉ាក់គិតថាសំដែងល្ខោននេះឲ្យចំតែម៉ាក់គ្មានមជ្ឈបាយទ្រាំតទៅទៀតទេគឺម៉ាក់អត់បានការកម្មវិធីមួយដ៏ល្អត្រូវម៉ាក់ធ្វើឲ្យទៅជាបែបនេះអ្នកម៉ាក់អ្នកម៉ាក់ម៉ាក់កុំចឹងអីអ្នកមិញយ៉ាងម៉េចហើយត្រូវការកំដោះគាត់ទៅប៉ែទេលោកហើយនឹងវាងហុងត្រូវគ្នាប្រកាសជាដឹងថាគេស្នាក់នៅឯណាហើយឆាប់ឲ្យអាស័យតាមមកខ្ញុំមកខ្ញុំគិតថាមិនសូវល្អនោះទេនេះគឺជារឿងផ្ទាល់ខ្លួនរបស់គេលោកឆ្លើយមកលោកចិត្តដិតជាមួយនាងឬក៏ចិត្តដិតជាមួយអ្នកក្រៅតាហ្វុងសើឯងយល់ដល់យាយកាចាស់យើងនេះកូនស្រីយើងពិបាកចិត្តយ៉ាងនេះយើងចង់រកកូនភាសាមកវិញឯងជួយផងទៅប៉ាមានច្រឡំទេប៉ាហួហាត់ពេកហើយប៉ាទុកមកចោះទាំងបែបនេះហើយក៏ទៅបាត់តើមានធ្លាប់គិតពីអារម្មណ៍របស់គាត់ដែរទេគឺប៉ាមិនត្រូវប៉ាពិតជាមិនចង់បែបនេះនោះទេប្អូនប្រុសរបស់ឯងក្តៅខ្លួនពេកគេនៅកន្ត្រាក់ទៀតគ្រោះថ្នាក់ណាស់ហើយនេះក៏ប៉ាណែប៉ាក៏មិនមើលគេទៅប៉ាមើលគេតើបានប្រយោជន៍ស្អីប៉ាជាគ្រូពេទ្យគេក្តៅខ្លួនប៉ាហើយឡានពេទ្យទៅកាត់នំពងទីមួយត្រូវចំណាយពេលប្រមាណប៉ានៅតែធ្វើឲ្យម៉ាក់អាម៉ាស់មុខនៅចំពោះមុខគេដឹងថាពេលនេះក៏ពិបាកចិត្តប៉ុណ្ណាទេសុំទោសឡើងពិតជាក្តៅខ្លួនមែនលោកឆាប់បន្តមកទៅខ្ញុំមិនចង់ស្ដាប់លោកនិយាយទេឡើងទៅសិនទៅអាចុងអាកំដរពួកគេឡើងទៅសំតោផងអីជីងលោកក៏បន្តប៉ានលោកអីលោកចាំបន្តបន្តខ្ញុំទៅខ្ញុំសង្ឃឹមថាលោកអាចនិយាយពីសំតោចំពោះម៉ាក់របស់លោកជំនួសខ្ញុំអាជីងអឯងក៏បានឃើញដែរអាភីងពិតជាមិនចង់ទេអាយយល់ពីគេផងទៅនិយាយរួមគឺប៉ាមកកបីនៅម៉ាក់ឯងថ្ងៃក្រោយចាំប៉ះបើចុះប៉ះបើឲ្យទៅប៉ាកុំធ្វើបាបម៉ាក់ទៀតខ្ញុំពេញចិត្តណាស់ទៅហើយខ្ញុំប្រាប់ប៉ាឲ្យដឹងចុះថាម្សិលមិញគឺម៉ាក់សន្លប់បើប៉ានៅមានចិត្តគួរតែបញ្ញាំទៅផ្ទះមើលប្រពន្ធប៉ាទៅបើប៉ាគ្មានចិត្តថ្ងៃក្រោយក៏មកវិញទៀតអាជីងអ្នកម៉ាក់ឆាប់សម្រាប់ទៅរីត្រីសុខស្ដីអ្នកម៉ាក់សំណាងហើយអត់មានក្តៅខ្លួនណ៎
តើញ៉ាំថ្នាំហើយឬនៅគឺបងមិនត្រូវមិនគប់បីនឹងអូនសំណងឲ្យដល់អូនចិត្តលាយតាំងពីដើមមិនចេះយករឿងដែលមិនល្អទុកនៅក្នុងចិត្តចេះចោះថ្ងៃក្រោយបងរហ័តផលមួយធ្វើពិធីជប់លៀងធំមួយទៀតកាត់នំពងទាជាមួយអូនឡើងរួមជាមួយអូនតើល្អទេអ៎អូនជាប្រពន្ធរបស់បងបងមិននឹងអាចមិនខ្វល់ពីអូនទេអូនក៏ដឹងថាផ្ទះមួយនេះសំខាន់ចំពោះបងបណ្ដាដែរអ្នកស្រីអរុនសួស្តីទុកឲ្យខ្ញុំអញតែតែបាយមើលមើលតាសុបមនយិនសិននោះចំហុយរួចហើយនៅអញចាំថាត្រូវគេខ្លាញ់ចាញ់ទៅឲ្យលោកម្ចាស់ពិសាណាចាអ្នកស្រីណាម៉ាយកមិញលោកប៉ាធ្វើបាំណាម៉ាណានៅចំហុយស្អីឲ្យគាត់ញ៉ាំទៀតហើយនៅគេខ្លាញ់ជ្រូកចាញ់ទៀតម៉ាក់ថាឲ្យគេញ៉ាំខ្លាញ់ជ្រូកទៅញ៉ាំដល់គេដាច់សរសៃឈាមខួរក្បាលពីការមួយកំណាត់ខ្លួនលោកជ័យព្រលឹមឡើងគេមិនឲ្យពឹសពុលចានេះទេកុំអញ្ចឹងអីអ្នកម៉ាយប់មិញខ្ញុំបានស្ដីឲ្យគាត់រួចហើយហើយគាត់ក៏សុំទោសខ្ញុំភ្លាមភ្លាមសុំទោសទាំងទឹកភ្នែកទៀតផងណាហើយចុះអរុនសួស្ដីអរុនសួស្ដីក្រោកពីព្រលឹមម្ល៉េះថ្ងៃនេះជាជាខ្លាំងណាស់សំណងឲ្យបាអាយយកចិត្តទុកដាក់ដល់ប៉ាអាកាសធាតុជាក៏រកអរងាដែលក្រាស់មួយឲ្យប៉ាធ្វើឲ្យបន្តចាំតិចហើយប៉ុន្តែបងចាំថាឆ្នាំនោះគឺគប់ជួនពេលដែលចូលឆ្នាំអូនក៏ទិញអាវមួយនេះឲ្យបងធ្វើជាអំណោយចូលឆ្នាំបងមិនដាច់ចិត្តបោះចោលទៅត្រូវហើយនិយាយពីទិញខោអាវគួរតែខានទៅអរុបទេយវ័នជាមួយនឹងអូនយូរបើហើយបងអើចូលរៀបចំពេលវេលាឲ្យបងតិចសិនអើបើទៅបានគឺគួរតែទៅណាទិញខោអាវស្អាតស្អាតខ្លះមកវិញតើល្អទៀតអាចទៅទិញឯវ៉ាន់បានមនុស្សស្រីច្បាស់ជាចូលចិត្តហើយអើបើចឹងគឺសម្រាប់បែបនេះចុះបងអើចូលរៀបចំឲ្យបងជួយរូតអាវនេះឲ្យបងតិចទៅលោកប៉ាព័ត៌មានថ្មីថ្មីប៉ាមើលមុនទៅអរគុណមានដំណឹងល្អអាចលនៈទ្របហូហ្វួរនឹងសហការជាមួយនឹងក្រុមផ្ដាល់ហេរ៉ាញ់វត្ថុកាណាដាសាំងសុងអាកាចាស់វិញអញ្ចឹងគេអាចជួយដល់ស៊ូឡុងជើងហើយបងប្រុសបងសាំងគុណសម្បត្តិធំទៀតហើយពីដើមមកប៉ាតែថាបងប្រុសឯងមានកខ្សែភ្នែកល្អណាស់មិនអញ្ចឹងមិននឹងឯងប្រគល់ក្រុមហ៊ុនតមូលឲ្យតែគេគ្រប់គ្រងទៅដោយសារតែប៉ាមានកខ្សែភ្នែករឺយកខ្ញុំធ្វើជា CEO មីសែននាងរៀបចំកំណត់ហេតុប្រជុំរួចប្រកល់អាខេនចុះបើលោកយល់ថាគ្មានបញ្ហាទេធ្វើចំមិនបាច់ឲ្យខ្ញុំមើលទីពេលរិសៀខ្ញុំមិនត្រឡប់មកវិញទីចាំឲ្យលោកពេលរិសៀបងមិនមកវិញតើតាណាបងចង់ទៅផ្ទះមើលអ្នកម៉ាក់បន្តិចរឿងការប្រជុំមិនធ្ងន់ធ្ងរយ៉ាងនេះគាត់មិននឹងអាយមិនអីទេអូហេតុនេះបងក៏សុំច្បាប់មកកំដំម៉ាក់ពិតជាបងប្អូនចិត្តតែមួយពិតជានិយាយមិនខុសមែនអញក៏សុំច្បាប់ដែរទូរស័ព្ទឲ្យម៉ាក់សិនដើរទៅអញ្ចឹងអាឡូម៉ាក់ខ្ញុំចង់និយាយម៉ាក់ផឹកតែថាម៉េចម៉ាក់អត់យកកបលុយមកទេណាម៉ាក់អីមិនអីទេម៉ាក់អាចមានរឿងអីទៅម៉ាក់ភ្លេចយកកបលុយមកប៉ុណ្ណោះណាមកមកមកឆាប់ចេញលុយឲ្យម៉ាក់ទៅម៉ាក់បានទិញមាន់4ក្បាលមួយណាក៏ធាត់ហើយធំដែរម៉ាក់ភ្លេចទិញក្របឈូកហើយពេលនេះម៉ាក់ទៅរើសិនបន្តិចទៀតឯងមកចេញលុយឲ្យម៉ាក់ផងមើលតែដូចគ្មានអ្វីដែរអាចខ្ចីកាត់ទិញអវ៉ាន់មកបញ្ចេញដែរតើនិយាយត្រូវហើយទិញអវ៉ាន់ក៏ជាវិធីបញ្ចេញមួយដែរប៉ុន្តែមិនទាន់ដឹងថាយ៉ាងម៉េចទេចាំមើលសិនទៅខ្ញុំបានធ្វើមន់ពិសេសណានៅមានមន់ទឹកស៊ីអ៊ីវព្រមទាំងមន់ប្រេងល្ងដែលម៉ាក់សាឡបងធ្វើថ្មីទាំងអស់គ្នាសាកមើលតើឆ្ងាញ់ដែរទេអើទិដ្ឋភាពមួយនេះពិបាកកម្រើកមែនទែនណាម៉ាក់ពួកយើងទៅញ៉ាំចានមួយយូរប្រហែលទេឯង
មិនញ៉ាំអាហារដែលម៉ាក់ធ្វើដោយផ្ទាល់ដៃគឺមិនគ្រប់គ្រងអ្នកម៉ាក់ហើយមែនទេមិនអាចគ្រប់គ្រងច្បាស់ច្បាស់គ្រប់គ្រងម៉ាក់ហើយមិនអីទេអាយ៉ាស្អីនឹងឈ្ងុយយ៉ាងនេះហ៎លោកប៉ាប៉ាមកចង់ពេលល្អណាម៉ាក់បានធ្វើមាត់ប្រមាណមុខនេះឲ្យប៉ាប៉ាចាំគួរញ៉ាំទេអឺបើចាំបាច់មកភ្លឺយ៉ាងនេះទេហ៎តើរបស់ដែលម៉ាក់ធ្វើច្បាស់ជារបស់ល្អប៉ាភ្លក់មើលសិនអាយ៉ាមិនក៏ក្តៅយ៉ាងនេះឆ្ងាញ់ណាស់ឆ្ងាញ់ណាស់សាមើលសិនសាមើលសិនឆ្ងាញ់ណាស់ឆ្ងាញ់ណាស់តើអ្នកទាំងអស់គ្នាថាឆ្ងាញ់គឺបានហើយមកគិតរួចហើយពួកយើងក៏ត្រូវនិយាយរឿងរៀបការជាមួយត្រកូលវ៉ាន់ដែរខ្ញុំចង់ជួយពួកគេមកផ្ទះរបស់យើងញ៉ាំបាយមកចូលផ្ទះបាយធ្វើពួកគេញ៉ាំដោយផ្ទាល់អាចញ៉ាំបណ្ដើពិភាក្សាគ្នាបណ្ដើល្អបោកខ្លាចតែពិភាក្សារឿងជាមួយនឹងអាឆាវនោះជាងគេបើសិនជាកំពុងតែនិយាយហៅឆ្លោះគ្នាទៀតនោះនិយាយរួមដែរត្រូវហើយអាយឲ្យគេនិយាយថ្លៃទៅគឺបានហើយប៉ុន្តែត្រូវនិយាយប្រាប់គេជាមុនក្រោយពេលដែលរៀបការហើយអាយត្រូវរើទៅខាងក្រៅរើទៅនៅក្រៅលោកប៉ាពីមុនប៉ាននិយាយថាពេលពួកខ្ញុំរៀបការហើយក៏ត្រូវនៅជាមួយគ្នាដែរពីមុនគឺពីមុននិយាយរួមដែរនិយាយរួមថ្ងៃក្រោយគឺថ្ងៃក្រោយលើកនេះណាខ្ញុំតដឹងកូនប្រសាលើកទី1ខ្ញុំត្រូវអញ្ជើញត្រកូលវ៉ាន់មកញ៉ាំបាយមួយពេលពេលនេះអូនចូលចិត្តធ្វើម្ហូបអ្វីក៏បានដែរបងញ៉ាំឆ្អែតហើយបងឡើងទៅងូតទឹកសិនអរគុណណាស់ម៉ាក់ហើយបងប្រុសលោកប៉ាហេតុអីទាំងអស់គ្នាមិននិយាយអញ្ចឹងពួកប៉ាមិនចង់តែមែនទេអីហាងថាលើកនេះអ្នកមីងមានចិត្តស្មោះណាស់នៅធ្វើម្ហូបដល់ផ្ទាល់ពួកយើងនៅគ្រួសារវងឆ្លោះគ្នាអស់ច្រើនឆ្នាំមកហើយទីបំផុតកូនស្រីប៉ានៅតែការជុលគ្រួសារវងដដែលអេប៉ាធัวក្រែងប៉ានិយាយថាបងអីហាងជាប្រុសល្អហ៎គឺជារឿងដូណាល់មួយនោះគេពិតជាល្អចំពោះនាងហ្វូគួយខ្លាំងណាស់ប៉ាឃើញគេល្អចំពោះនាងចាងនេះហេតុនេះក៏យល់ព្រមឲ្យកូនស្រីរៀបការជាមួយនឹងគេទៅតែនិយាយតាមត្រង់ចោះមនុស្សអីហាងនេះណាពិតជាស្រលបូតហើយស្មោះត្រង់មែនតែក៏មិនដូចមនុស្សត្រកូលវងផ្សេងទៀតដែរតាមពិតមនុស្សត្រកូលវងក៏មិនអាក្រក់ដែរណែដូចជាអ្នកមីងអញ្ចឹងមនុស្សល្អមិននៅលើសម្ដីទេទោះជាអ៊ីជីងក៏មិនអន់ដែរពេលនេះគេនៅក្រុមហ៊ុនឲ្យឱកាសបងបងមើលចុះគេល្អចំពោះតាមានគួនពិតជាល្អណាស់ឲ្យគេរៀនពេលយប់ចំណាយកម្លាំងម្ដងម្ដងគេគេចំណាយកម្លាំងគៀបខ្ញុំឲ្យស្ងួតទេចេញពីធ្វើការត្រូវតែរៀនទៀតខ្ញុំហត់ស្ទើរតែស្លន់ហើយដឹងទឹកជាអាយនេះក្រោកឡើងបងទៅកម្ដៅអីឲ្យញ៉ាំមកល្អណាស់ខ្ញុំឃ្លានខ្លាំងណាស់ខ្ញុំតែទិញចំណាយមកលើកទឹកចិត្តឯងពួកបងល្អមែនបងមានដឹងដែរទេរៀនអស់រយៈពេល2ម៉ោងអង្គុយដល់គូរបស់ខ្ញុំនេះសំប៉ែតអស់អានេះទៅហើយណាដឹងទេអ្នកមានទៀតនិយាយតែអង់គ្លេសមិនដឹងថាគេនិយាយពីស្អីទេរៀនតែមួយថ្ងៃសោះក៏អូហើយអង់គ្លេសមានអីពិបាកទៅឯខំរៀនទៅគឺចេះហើយណាដឹងទេត្រូវហើយឯងមិនចេះមានអរ៉យជឿមករៀនឯងតើនិយាយត្រូវមានមេធាវីធំម្នាក់មករៀនខ្ញុំមិនកាត់លុយប៉ះជាចំណេញច្រើនណាសំសួរបន្តិចខ្ញុំជាអ្នកព្យាបាលវងអេឡាំងនៅថ្នាក់ទី 1A មិញនេះគេទូរស័ព្ទខ្ញុំថាគេមិនស្រួលខ្លួនខ្ញុំចង់ទទួលគេទៅមន្ទីរពេទ្យសំតោផងលោកបញ្ជីឈ្មោះទទួលនឹងយករបស់វងអ៊ីឡាំងអត់មានឈ្មោះលោកទេមានតែលោកប៉ាអ្នកម៉ាក់គេអឺខ្ញុំជាលោកអ៊ំរបស់គេគឺព្រោះតកូនក្មេងរកលោកប៉ាអ្នកម៉ាក់គេមិនឃើញទើបទូរស័ព្ទមកខ្ញុំតែម្ដងលោកវងបច្ចុប្បន្នសំតោណាសំតោសាលានីខេនវងអ៊ីឡាំងនៅថ្នាក់ទី 1A គេដូចជាក្តៅខ្លួនរំខាននាងប្រាប់អាណាព្យាបាលគេផងឡើងឡើងឯងយ៉ាងម៉េចហើយលោកអ៊ំខ្ញុំមិនជ្រើសខ្លួនទេឯងពិតជាក្តៅខ្លួនមែននាងបានឃើញហើយគេហៅខ្ញុំថាលោកអ៊ំខ្ញុំអាចនាំគេទៅបានហើយណាប៉ុន្តែដើម្បីវិធានការសន្តិសុខនិយាយហើយថាទូរស័ព្ទឲ្យម៉ាក់គេមិនបើកទេមិនងាយរកពួកគេឃើញទៅសំតោះផងលោកតែលោកមិនមែនជាឪពុករបស់គេទេខ្ញុំនឹងថាខ្ញុំមិនជាឪពុកគេទេនឹងមិនចាំបាច់ប្រាប់ខ្ញុំច្រើនទេឡង
ខ្ញុំមិនអាចនាំគេទៅបានអញ្ចឹងនេះប្រញាប់ហៅឡើងពេទ្យនាំពេទ្យមួយគេភ្លាមមានតែមន្ទីរពេទ្យជាមួយខ្ញុំទៅបានទេឡើងឡើងម៉ាក់មកដល់ហើយអ្នកម៉ាក់កូនយ៉ាងម៉េចហើយមិនអីទេខ្ញុំមិនអីទេពេលនេះនាងបានឃើញហើយតែមែនទេម៉ាក់របស់ក្មេងបានមកដល់ហើយខ្ញុំមិននិយាយខកទេសំទោសផងអ្នកស្រីផងពួកយើងពិតជាត្រូវការពីសុវត្ថិភាពក្មេងមែនសំទោសផងណាលោកអ្នកនាងឆេនពួកខ្ញុំសំទោសទៅត្រូវរំខាននាងហើយអស់អីហើយខ្ញុំលាសិនហើយបាយបាយកូនយ៉ាងម៉េចហើយម៉ាក់ភ័យណាស់តើឯងធ្វើស្អីសម័យទូរស័ព្ទក៏មិនបើកសាលារកគេរៀននោះជាសាលាស្អីទៅគេថាបងមិនជាពុករបស់គេមិនអាចនាំគេទៅព្យាបាលបានទេបើមិនជាមានរឿងកាលាគិតយ៉ាងម៉េចអើហងអើហើយវារឿងស្អីខើខ្លៅយ៉ានេះស្រន់ស្លោយ៉ានេះធ្វើស្អីទៅឡើងឡើងអស់អីហើយមែនទេប៉ាស្មានថាអាយយ៉ាងម៉េចទៅហើយមិនចាំបាច់ភ័យខ្លាចយ៉ានេះទេខ្ញុំស្មានថាឡើងឡើងអស់អីហើយហេតុនេះហើយមើលកូនជាមួយនឹងអាភីងមើលកូនប្រកាសជាត្រូវបិទទូរស័ព្ទហើយអស់អីហើយទៅវិញជាមួយអ្នកម៉ាក់ទៅណាលោកប៉ាមិននេះខ្ញុំចាក់ថ្នាំអត់មានយំទេប៉ារវល់ខ្ញុំញ៉ាំការ៉េមទេញ៉ាំការ៉េមហ៎ប៉ាទីអាកូនញ៉ាំភ្លាមបងហ្វុនគេទៅបច្ចាក់ថ្នាំរួចមិនអាចញ៉ាំការ៉េមបានទេខ្ញុំដឹងហើយខ្ញុំចិញ្ចឹមកូនធំប៉ុណ្ណាប៉ុណ្ណីហើយប៉ុន្តែដែរកូនត្រូវយល់ព្រមនឹងលោកប៉ាការ៉េមមួយកែបញ៉ាំ3នាក់ដាក់ម៉ាក់លោកប៉ាកូនតើល្អទេល្អពួកយើងដើរទៅបងហ្វុនមិនបានទេទីនេះគ្មានរឿងអាយទេអាយទៅមើលរោងចក្រវិញទៅឲ្យឆាប់ឡើងអើអាយុរងលោកយុរងអេពលលោកញ៉ាំអីដូចជាឃ្លានតែងក៏ទៅទិញអីញ៉ាំទៅណាលោកនឹងថាពលលោកកំពុងធ្វើអីទេពេលនេះគឺជាមកធ្វើការក្រុមហ៊ុនអប្រាក់ខែពលលោកយ៉ាងច្រើនពលលោកបែរជាមកញ៉ាំអីអញ្ចឹងខ្សែផលិតនៅខាងក្នុងកំពុងរងចាំពលលោកធ្វើការបើមិនជាផលិតផលមានបញ្ហាតើអ្នកណាទទួលខុសត្រូវទៅបានពលលោកចូលចិត្តញ៉ាំយ៉ាងនេះញ៉ាំមកឆ្អែទៅស្អីមិនចាំបាច់មកធ្វើការទេណែតាមានរឿងអីទៅមិញនេះពួកខ្ញុំដូចជាឃ្លានក៏ទៅភោជនីយដ្ឋានទិញស្អីញ៉ាំតិចទៅត្រូវហើយបន្តមកនាយករងថាបញ្ឈប់ពួកខ្ញុំអូបងហងមិនមែនមានអីចឹងនោះទេមិនមែនទេមិនមែនទេមិនមែនទេអាយ៉ានៅមិនឆាប់ទៅធ្វើការទៀតទេបានហើយបានហើយទៅធ្វើការទៅទៅទៅអាហងរឿងតូចតាញ់ទេរឿងតូចហ៎ខ្ញុំមិនចូលចឹងទេខ្សែផលិតនៅខាងក្នុងកំពុងរងចាំពួកគេផលិតបើសិនជាផលិតផលមានបញ្ហាកើតចាំមិនណាទទួលខុសត្រូវផ្លាច់យាហៅវ៉ាន់ឆាងសឹងនៅត្រូវការទៀតទេតាហ្វុងសៅពីមុនលោកធ្វើការមិនបែបនេះទេមិនក៏ពេលនេះលោកធ្វើការថ្វាយផាយយ៉ាងនេះមិនមែនទេពួកគេធ្វើអង្ច្រានឆ្នាំយ៉ាងនេះទៅហើយណាហើយចុះខ្ញុំចូលហើយក៏មានន័យថាបុគ្គលិកចាស់ធ្វើយ៉ាងម៉េចក៏បានដែរខ្ញុំនិយាយមួយម៉ាត់គឺមិនបានទេមិនបានទេហ៎អាហុងមិនទាន់ទៅទេហ៎អហងលោកមិនទេចាំមិនហើយមនុស្សតាមួយធូរស្រាលណាស់មែនទេអហងមានរឿងអីអាចនិយាយចេញមកបានទេហេស្រុកកំណើតខ្ញុំក្រសំបានពួកខ្ញុំក៏រមមានអាការៈផឹកស្រាមានអញ្ចឹងណាទោះជាជីវភាពក្រខ្សត់លំបាកយ៉ាងណាក៏ដោយក៏មិនអីដែរព្រោះថាមានសង្សារដែលស្រឡាញ់ខ្ញុំយ៉ាងខ្លាំងម្នាក់គ្រប់គ្រងខ្ញុំពួកយើងធ្លាប់និយាយថាទោះជាមានរឿងអ្វីក៏ដោយក៏មិនអាចបែកគ្នាបានដែរប៉ុន្តែគួរស្ដាយស្រុកកំណើតពួកយើងមានទឹកចំនួន
ភូមិទាំងមូលគឺត្រូវទឹកលិចអស់ពួកជាងដែលជាកូនចៅត្រូវមកខំចិត្តចេញពីស្រុកតែធ្វើការខ្ញុំបានតែតង់វ៉ាន់ហើយសង្សាររបស់ខ្ញុំគេតែសឹងចិនក្រោយមកខ្ញុំធ្វើការបណ្ដារៀនបណ្ដាប្រឡងជាប់សាលាបច្ចេកទេសដើមឡើយគិតថាទៅសិនចិនជប់លៀងជាមួយនឹងគេតែម្ដងឲ្យសប្បាយចិត្តអ្នកណាទៅដឹងថាតាមពិតគេបានមកនៅហុងកុងហើយខ្ញុំយល់ពីន័យរបស់គេហើយនេះខ្ញុំក៏មករកគេទៀតដែរប៉ុន្តែវាសនាគឺបែបនេះបើជានៅក្នុងឱកាសតែមួយនោះឲ្យខ្ញុំជប់គេម្ដងទៀតប៉ុន្តែគេមានមនុស្សប្រុសផ្សេងទៀតហើយឃើញធម្មតាលោកសមាជិកយ៉ាងនេះតាំងពេលមានរឿងច្រើនយ៉ាងនេះកំនៅក្នុងចិត្តលោកអាហុងបញ្ចេញចេញមកលោកនឹងបានស្រួលខ្លួនបន្តិចខ្ញុំសួរលោកលោកស្អប់មនុស្សស្រីម្នាក់នោះតាមមិនដែរទេខ្ញុំស្អប់មនុស្សប្រុសនោះណាប៉ុន្តែគេមានលុយហើយគេចាស់ទៀតផងឡអ្នកមានលុយម្នាក់នោះហើយថាក្បាលជុលសំអុយក្បាលជុលសំអុយគឺនៅទីនេះពួកយើងតក្បាលជុលសំអុយនេះឲ្យស្លាប់ជាមួយគ្នាទៅក្បាលជុលសំអុយក្បាលជុលសំអុយទាត់ឯងឲ្យស្លាប់គឺតតឯងឲ្យស្លាប់អូឡោតតក្បាលជ្រូកសំអុយឲ្យម៉េចតតក្បាលជ្រូកសំអុយឲ្យស្លាប់តតក្បាលជ្រូកសំអុយឲ្យស្លាប់តតក្បាលជ្រូកសំអុយឲ្យម៉េចតតឲ្យបែកតតឲ្យបែកក្បាលតតជើក្បាលជ្រូកសំអុយឲ្យបាក់កំរងឃើញបងភ័យយ៉ាងនេះណាពេលញ៉ាំបាយថ្ងៃត្រង់តែយ៉ាងនេះក៏មករើសចិញ្ចៀនទៀតថាម៉េចតាកំណត់ហេតុរៀបការដើម្បីឲ្យបងគឺវែងខ្លាំងណាស់មានរបស់ប្រមាណ10000ចាងដែលត្រូវទិញទៀតផងអាចធ្វើបានមួយគឺធ្វើទៅបងនិយាយតាមត្រង់ទៅចុះបងមិនធ្លាប់ឃើញកូនកុំមកណាដែលបន្តិចក៏មិនភ័យសោះអញ្ចឹងទេអ្នកណាថាមិនភ័យតាមពិតខ្ញុំភ័យណាស់ប៉ុន្តែខ្ញុំបារម្ភពីបាយមកពេលនេះជាងបងគិតមើលពួកគាត់ទាំងពីរជួបគ្នាទៀតខ្ញុំខ្លាចពួកគាត់ដូចជាលើកមុនទៀតអញ្ចឹងណាអូនទុកចិត្តចុះលោកអូនពេញចិត្តនឹងអនាគតកូនភាសាគាត់ខ្លាំងណាស់គាត់ប្រកាសជាអាចទុកមុខឲ្យបងម្យ៉ាងទៀតអ្នកម៉ាក់ក៏សង្កត់លោកប៉ាដែរប្រធមអ្នកប្រុសទី3អូធ្វើស្អីហ្នឹងទាំងអស់នេះសិតតែអ្នកស្រីទិញមកផ្ទះតែបាយដាក់ពេញអស់ហើយទូទឹកកកក៏គ្មានកន្លែងដាក់ដែរអ្នកប្រុសជួយអ្នកស្រីអ្នកស្រីថាចង់ធ្វើមន់ទឹកស៊ីអ៊ីវហេតុនេះតែទិញទឹកស៊ីអ៊ីវហើយហេតុអីក៏នេះមិនទិញអកូនខ្ញុំនិយាយហើយប៉ុន្តែអ្នកស្រីថាមានតែគាត់ទៅដឹងថាមួយណាល្អហេតុនេះក៏តែទិញដល់ខ្លួនអញទៅអូដើម្បីសុវត្ថិភាពគួរតែទូរស័ព្ទទៅឲ្យនរណាសិនអេទូរស័ព្ទនរណានៅទីនេះធ្វើស្អីនឹងបើកូនមិនភ្លេចយកកាបូបលុយទេភ្លេចយកទូរស័ព្ទដៃទៅជាមួយហើយហឹម
ក្រែងទីនេះមិនទឹកស្អាតហើយតើនៅទីស្អីទេអញមិនយល់ថាដូចជាមិនស្រួលទេតើអញមកពីអាយុច្រើនភ្លេចភ្លាំងទៅដឹងមិនបានទេដើម្បីសុវត្ថិភាពបងទៅជាមួយផ្សារមើលសិនអញនៅទីនេះចាំទទួលលោកអ៊ំបើមានការអីទៅតងតាមទូរស័ព្ទទៅអូខេអ្នកស្រីអ្នកស្រីមិនតន់ឲ្យលួយនោះទេក្រែងខ្ញុំឲ្យលោកហើយម៉េចនេះខ្ញុំឃើញអ្នកស្រីយកទឹកស្អាតហើយក៏ទៅខ្ញុំថាម៉េចនេះខ្ញុំឲ្យលោករួចហើយអញ្ចឹងអ្នកស្រីថាខ្ញុំមកកែអ្នកស្រីហ៎អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចេញមកមើលទៅអ្នកស្រីម្នាក់នេះយកទឹកស្អាតខ្ញុំឲ្យមិនឲ្យលួយនោះទេពេលនេះនេះថាខ្ញុំមកកែទីទៀតទឹកស្អាតមក10ថ្លៃប្រមាណទៅអញ្ចឹងក៏លួចដែរខ្ញុំអត់លួចអីវ៉ាន់ទេខ្ញុំចាំថាខ្ញុំបានឲ្យលួយរួចហើយដែលជឿនេះមិនស្អាតទេអត់ទេប៉ិតជាអត់មែនណាអ្នកស្រីប៉ិតជាមិនឲ្យលួយមែនទេប៉ិតជាអត់ទេអត់ទេអត់ទេមកចុះគឺណាមីងមានរឿងអីអូកុំអីទៅមើលចៅអ្នកស្រីទៅផលប៉ូលីសទៅលោកចាប់ណាមីងរបស់ខ្ញុំអញ្ចឹងគេលួយអីវ៉ាន់របស់ខ្ញុំលោកខេងក៏លួយអីវ៉ាន់របស់ខ្ញុំទៅខ្ញុំអារម្មណ៍ទៅមានរឿងសេចក្តីខាងនឹងហ៎គេលួយអីវ៉ាន់របស់ខ្ញុំគេអាចលួយទៅមិនគេថាអត់លួយអ្នកចិត្តខាងឃើញច្រើនខាងណាជាការជលច្រឡំទេគេមានលួយយ៉ាងនេះមិននឹងអាចលួយទឹកស៊ីអ៊ីវលោកបានមកដល់ទៅទឹកស៊ីអ៊ីវនេះថ្លៃប្រមាណពួកយើងឲ្យលោកអត់សំណាយណាស់ម្នាក់ម្នាក់លួយអីវ៉ាន់ហើយឲ្យលួយមកចាំរឿងឯងអ្នកស្រីមិនចំណេញថាទេណាលោកកំបាក់គាត់ណាខ្ញុំប្រដឹងប៉ូលីសថាលោកកំបាក់គាត់យ៉ាមួយលួយអីវ៉ាន់ហើយនឹងកែដែរយើងទៀតខ្ញុំប្រដឹងប៉ូលីសមែនទេមិញនេះខ្ញុំឃើញលោកច្រាមារបស់ខ្ញុំនៅផ្ទាល់ភ្នែកថែមទាំងនិយាយស្ដីខ្លាំងៗទៀតខ្ញុំត្រូវប្រដឹងលោកពីបទគម្រាមនៅមកករបួសស្នាមលោកណែប្រដឹងទៅប្រដឹងមកចំណេញតាមេធាវីនោះទេយកល្អអន់ចេះចោះទឹកស្អីនេះថ្លៃប្រមាណខ្ញុំចេញលុយឲ្យគាត់តាមម៉េចទេអើបានណាជន់ហើយចាអើទៅត្រូវហើយរស់ស៊ីមានបានរស់ស៊ីមានបានចំណេញលុយច្រើនណែម៉ាពួកយើងទៅផ្ទះមុនទៅបន្តិចទៀតជួបគ្នាពួកយើងឡើងឡានទៅទាំងអស់គ្នាញ៉ាំបាយទៅតាន់ក្តៅក្តៅត្រូវហើយលោកអ៊ំញ៉ាំតាមចិត្តចុះគ្មានម្ហូបអីនោះទេទាំងអស់គ្នាកំគួសសំអីញ៉ាំបាយទៅញ៉ាំបាយមិនហើយញ៉ាំបាយទៅខ្ញុំមិនគួសសំទេម្ហូបដែលនាំធ្វើពិតជាឆ្ងាញ់ខ្លាំងណាស់ពេលដែលខ្ញុំទៅរៀននៅបរទេសតែងតែនឹកឃើញចង់ញ៉ាំម្ហូបចិនលោកអ៊ំចូលចិត្តញ៉ាំម្ហូបចិនឬក៏អរំពេលដែលពួកគេរៀបការអ៊ំចូលចិត្តប្រើបែបចិនឬក៏បែបអរំបែបអ្វីក៏បានដែរសំខាន់បំផុតនោះគឺនាងហ្វូគួយចូលចិត្តឯប្រាប់លោកប៉ាមកតើឯចូលចិត្តបែបចិនឬក៏រ៉បទៅអឯបងអ៊ីចេងសួរប៉ាសម្រេចទៅឯទើបជាតួឯងមិនដាច់ចិត្តឲ្យកូនស្រីរៀបការយ៉ាងនេះគឺកុំរៀបការអីហើយចាឯងនិយាយស្អីនិយាយឲ្យថាថ្ងៃនេះមកនិយាយរឿងចំនួនមិនក៏ឲ្យនិយាយដល់ទឹកភ្នែករលីងរលងអញ្ចឹងប្រាចំនួនក៏ពួកយើងនេះមិនឲ្យឯងតិចដែរតែនិយាយជាមុនណាកូនស្រីឯងរៀបការចូលមកមិនអាចឬចូលមកនៅនោះទេអាហ្វបងមិនមែនចង់ឆ្លោះជាមួយគេនោះទេបងនិយាយពាក្យយុត្តិធម៌សູ້ក្តីអស់ច្រើនឆ្នាំយ៉ាងនេះហើយអូនមិនមែនមិនដឹងថាគេចេះតែចង់បានលុយរបស់យើងទេមិនអាយឲ្យបងមិនសង្ស័យគេនោះទេវងសឹងវិនតើឯងចង់ចាំមិនទៀតហើយលោកប៉ាពួកយើងចេញមកនិយាយរួចទៅហើយថ្ងៃនេះពួកយើងមកញ៉ាំបាយគឺដើម្បីប្អូនស្រីនឹងអីហាងនិយាយរួមនៅណាឆ្លោះគ្នាគឺអ្នកនោះខុសគឺអ្នកនោះមិននិយាយហាត់ផងតាហ្វុងសៃលើកនេះហាត់ផលពិតជាឈរនៅខាងឯងមែនអូញ៉ាំបាយទៅញ៉ាំបាយទៅនិយាយរួមចិត្តធ្វើបាបគេមិនអាចមានចិត្តការពារគេមិនអាចគ្មានគ្រប់គ្រាន់ហើយពូនិយាយស្ដីចាំបាយហួសហាត់យ៉ាងនេះដែរពូមានលុយក៏អស់ចាំណាស់ហេអាយគ្មានសជីវធម៌សោះពេលនេះពូគ្មានសជីវធម៌មុនតាមមិនគួនញ៉ាំសាច់មុនម្ដំទេ
លោកប៉ាកំភ្លេចថាបានសន្យាជាមួយនឹងម៉ាក់រឿងស្អីហើយឆ្លោះស្អីទៅញ៉ាំបាយមកហូបតិចអស់ហើយបងជដូនមួយញ៉ាំទៅអរគុណអ្នកបងបងញ៉ាំដែរទេអ្នកមីងអ្នកមីងប្រសាទដែរទេកូនស្រីឯងយំស្អីហ្នឹងហ៎យ៉ាមៃអើយមិនក៏អូននៅសុកសុកយំចឹងអូនមិនញ៉ាំក៏ហើយចុះកុំយំអីអាចញ៉ាគ្រាមកអាយដល់ធ្វើទៅណាម៉ាក់ម៉ាក់កុំយំអីមានអ្វីមិនសប្បាយចិត្តអាយនិយាយប្រាប់ខ្ញុំបានណាម៉ាក់ម៉ាក់មិនចង់និយាយទេម៉ាក់មិនចង់និយាយទេម៉ាក់មិនចង់ឲ្យឯងដឹងរឿងទាំងនេះទេណាម៉ាក់បានបានទុកឲ្យប៉ាជាអ្នកនិយាយជាមួយប៉ាឯងវិញឯងនៅជាពីរឿងមកុលការរបស់ហាងសុកសុកមួយក៏ស្រាប់តែយំទៅជាបែបនេះអញ្ចឹងបែរហើយអ្វីមិននេះបងទ្រាំមិនបានទើបតនៅគេប្រមាណម៉ាត់អូនក៏មិនចាប់បាច់ខឹងទៅថ្នាក់យំទៅថ្នាក់នេះដែរអឺនិយាយតាមត្រង់យកមកុលការហាងនោះណាបងមិនគ្រប់ត្រួតតាំងពីដើមគ្រាន់តែអូនយល់ស្របតែប៉ុណ្ណោះបងបានគួរចុះពិភាក្សាជាមួយពួកគេហើយក៏ទុកថាគប្បីនឹងអូនដែរគប្បីនឹងខ្ញុំហ៎មនុស្សចង្រៃបងនេះអេកូនស្រីមិនក៏ឯងស្ដីឲ្យគេថាមនុស្សចង្រៃមានរឿងអីហាយកដល់កំសត់យ៉ាងនេះអ្នកម៉ាក់ម៉ាក់មកចាំពេលល្អណាស់ម៉ាក់រកខុសត្រូវខ្ញុំផងមនុស្សចង្រៃនេះគេនៅខាងក្រៅមានស្រីម្នាក់អើយគេនៅខាងក្រៅមានមនុស្សស្រីម្នាក់ឯងដឹងតាំងពីដើមហើយតាខ្ញុំមិនដឹងដឹងទៅអ្នកម៉ាក់ខ្ញុំពិតជាមិនដឹងទេមិននេះខ្ញុំបានឃើញគេនឹងបានស៊ូជៀនញ៉ាំបាយនៅខាងក្រៅធ្វើភ្នែកដាក់គ្នាអ្នកម៉ាក់មិនក៏អ្នកម៉ាក់មិនដឹងទៅអ្នកម៉ាក់ហេតុអីក៏មិនប្រាប់ខ្ញុំនែនែបាត់ស៊ូជៀនស្លាប់បាត់យូរណាស់ហើយគេមានស្លាប់ឯណាទៅមិននេះខ្ញុំនៅខាងក្រោមញ៉ាំបាយជាមួយគេទៀតផងកូនស្រីឯងកុំបំភ័យម៉ាក់ណាពួកយើងបានធ្វើការពិនិត្យលំអិតឲ្យអ្នកស្រីវ៉ាន់ហើយក្នុងនោះគឺរួមមានទាំងការថតផ្នែកខួរក្បាលនិងផ្នែករាងកាយការវិនិច្ឆ័យរបស់យើងគឺអ្នកស្រីវងមានជំងឺអាជីហៃម៉ក់គឺជាជំងឺចាស់វង្វេងដែលអ្នករកគ្នាបាននិយាយនោះឯងអ្នកម៉ាក់ខ្ញុំមានជំងឺចាំងវិញវិជាពេទ្យបច្ចុប្បន្ននេះគឺនៅមិនទាន់មានការវិនិច្ឆ័យច្បាស់លាស់នោះទេឬក៏ព្យាបាលដែលមានប្រសិទ្ធភាពឡើយប៉ុន្តែលោកទុកចិត្តចោះពួកយើងនឹងខំប្រឹងជួយអ្នកស្រីវងមិនបាច់បារម្ភទេកូនប្រុសបានហើយម៉ាក់ដឹងពីរឿងរបស់ខ្លួនឯងមិនបាច់បារម្ភទេណាម៉ាក់ខ្លួនឯងចេះមើលថែខ្លួនឯងហើយម៉ាក់មិនឲ្យពួកឯងពិបាកទេហ៎ម៉ាក់ដូចជាឃ្លានហើយញ៉ាំបាយទៅមក
្រូពេទ្យថាសភាពជំងឺម៉ាក់នៅក្នុងពេលនេះមិនធ្ងន់ធ្ងរប្រមាណទេគឺគ្រាន់តែមិនសូវមានការចងចាំរឿងដែលស្មុគស្មាញខ្លាំងពេកពេលខ្លះមិនអាចដោះស្រាយបានទេប៉ុន្តែអ្នកទាំងអស់គ្នាត្រូវត្រៀមលក្ខណៈផ្លូវចិត្តសភាពជំងឺគាត់នឹងអាចកាន់តែធ្ងន់ធ្ងរជាងមុនរហូតដល់ថ្នាក់មិនស្គាល់ផ្លូវមកផ្ទះវិញសូម្បីតែពួកយើងជាអ្នកណាក៏មិនស្គាល់ដែរដល់ថ្នាក់សូម្បីតែខ្លួនឯងក៏ចាំមិនបានដូច្នេះហើយពួកយើងត្រូវរើអ្នកដែលមើលថែផ្ទាល់ខ្លួនដល់ល្អម្នាក់ត្រូវតរឲ្យហើយដើម្បីនឹងមើលថែម៉ាក់បាន24ម៉ោងអ៊ីហាងពិធីមង្គលការរបស់អញត្រូវតែប្រញាប់ធ្វើពួកយើងត្រូវធ្វើឲ្យម៉ាក់កាន់តែសប្បាយចិត្តកាន់តែល្អប្រហែលជាថ្ងៃក្រោយគាត់អាចភ្លេចបានតែយ៉ាងហោចណាស់ក៏ធ្វើឲ្យគាត់សប្បាយចិត្តបានបន្តិចបងស្រីអញត្រូវតែនៅកំដរម៉ាក់ឲ្យបានច្រើនពិធីមង្គលការរបស់អ៊ីហាងមានរឿងច្រើនដែលត្រូវធ្វើអញកំដរគាត់ទៅទិញអីវ៉ាន់គឺអាចធ្វើឲ្យគាត់សប្បាយចិត្តបានបន្តិចក៏អាចជួយបន្ថយដល់ស្ថានភាពជំងឺគាត់ដែរបងចាំថាអូនស្រឡាញ់ផ្កាចក្រវាឡតាំងពីដើមមានឆ្នាំមួយអូនទៅផ្សារទិញផ្កាគឺចូលឆ្នាំអ្នកណាដឹងថាគេបិទភ្លើងអីជីងមិនអាចបើកឡានទៅដល់កន្លែងអូនចុងក្រោយអូនកាន់ផ្កាមួយផើងនោះខ្លួនឯងជិះរត់ភ្លើងហើយជិះឡានក្រុងទូចទៅណប់មកវិញអូនពិតជាអ្នកស្រឡាញ់ផ្កាមែនអូនចាំទីថាឆ្នាំនោះបងបានជូនផ្កាជួដែលមានពណ៌ស្អាតខ្លាំងណាស់ឲ្យអូនចុងក្រោយត្រូវអូនស្ដីឲ្យអស់ប្រមាណឆ្នាំថ្ងៃក្រោយបងមិនចាប់បានជូនផ្កាទេជូនរបស់ផ្សេងវិញអ្នកណាដឹងថាអូននៅតែចូលចិត្តផ្កាហើយនៅដាំខ្លួនឯងទៀតនៅចាំបានទេថាលើកទី1បងជូនផ្កាដ៏ស្រស់ផ្កាស្រស់ដែលជូនឲ្យអូននោះគឺជាផ្កាអ្វីគឺផ្កាកលាពណ៌លឿងគឺសំប៉ាញ់ពណ៌មាសអូននៅចាំម៉ែអញ្ចឹងអូនចាំទេថាកាន់ដៃគ្នាលើកទី1នៅកន្លែងណាគឺភូមិចាស់លើកំពូលភ្នំចុះចូលរួមពិធីរងរែកលើកទី1វិឡារបស់រ៉ូបឺតនៅឈីងស៊ុយវ៉ានខ្ញុំនៅចាំបានថាបងបានខ្ចីឡានស្ពងមួយគ្រឿងពីវត្តភ័ក្រមកទទួលខ្ញុំណាបងចាំថានៅមុខផ្ទះមានដើមឈើធំខ្ពស់មួយដើមអូនសប្បាយចិត្តណាបងទៅយកម៉ាស៊ីនថតពីគេមកថតគ្រប់ទីកន្លែងឲ្យខ្ញុំនៅក្រោមដើមឈើនៅក្រោយដើមឈើបងនឹងអូនឡើងរួមលើកទី1ពួកយើងនឹងយកវិទ្យុតូចមួយបញ្ចាក់តន្ត្រីថែមទៀតចម្រៀងនោះអូននឹងចាំបានទៀតលោកជំងឺចាស់វង្វេងមិនអាចជឿដាច់នោះទេយ៉ាងច្រើនគ្រាន់តែផឹកថ្នាំកុំឲ្យសភាពជំងឺកាន់តែអាក្រក់តែប៉ុណ្ណោះហើយវងសឹងហ្វុនបានធ្វើរឿងអាក្រក់ច្រើនយ៉ាងនេះទោះជាមានបាបកម្មក៏មិនគួរធ្លាក់លើខ្លួនប្អូនថ្លៃប៉ាដែរគ្រួសារវងទាំងមូលមនុស្សល្អជាងគេគឺនាងនឹងហើយប៉ាអ្នកមីងមានជំងឺកំសត់ណាស់ទៅហើយកុំនិយាយពីរឿងបាបកម្មអីទៀតត្រូវហើយតាពេលនេះពួកឯងត្រូវនិយាយពេលរៀបការទេអត់ទេបងអីចេញបែរជាថាចង់ឲ្យពួកយើងរៀបការ
គាត់ថាចង់មុនពេលសភាពជំងឺអ្នកមីងអាក្រក់បានឃើញពួកយើងរៀបការនិយាយក៏ត្រូវដែរបន្តិចទៀតនៅពេលដែរអ្នកមីងអ្នកណាក៏ចាំមិនបាននោះទើបរៀបចំក៏គ្មាននៃអ្វីដែរគ្រួសារវងថ្មីត្បិតតែមានលុយច្រើនជាងពួកយើងតែទុកកង្វល់របស់ពួកគេក៏មិនតិចជាងពួកយើងប្រមាណដែរហេតុនេះប៉ាចេះតែនិយាយថាមកគ្រួសារអាយអង្គុយចុះញ៉ាំបាយជាមួយគ្នាដោយសប្បាយចិត្តគឺជាសំណាងមួយហើយតើពិតមែនដែរទេអូលោកប៉ាឧស្សាហ៍និយាយថាញ៉ាំបានគេងបានឆានជីវិតគឺគ្មានការសោកស្ដាយនោះទេអឺត្រូវហើយតើមិនគួរគេងបានឬក៏អនុគមានមនុស្សដឹងនោះទេប៉ុន្តែញ៉ាំបានកលែងតែមកព្រឹកក៏ឃើញហើយមើលមហូបសន្តានអាចចិត្តញ៉ាំអស់ហើយការពៀបរិធានត្រូវហើយតែទៀនត្រូវពិភាក្សាជាមួយអ្នកមានពីការរៀបការសង្ឃឹមថាពួកយើងអាចសម្របតាមគាត់អឺបានហើយប៉ាកាកូនស្រីមិនលក់កូនស្រីទេនិយាយរួមចំនួនតុកកាតាមចិត្តទៅគឺបានហើយកុំឲ្យត្រូវវងសង្ឃឹមនោះថាប៉ាលោភលន់ទៀតអីកូនស្រីឆ្លាតឲ្យតែឯងរៀបការបានសុខចិត្តសម្រាប់ចិត្តខ្លួនឯងទៅអរគុណលោកប៉ាអីហានចាំមិនដែរពួកជាស្គាល់ប្រាប់បែបនេះពេញចិត្តទេហ្គេរីនឹងភីពួកអញពិតជាសំគ្នាណាតែក៏មិនសំដូចជានេះនៅបងប្រុសខ្ញុំដែរខ្ញុំយល់ថាពួកបងសំគ្នាដូចកូនកំឡោះកូនកំមុំមកកូនចឹងប៉ិតមែននេះការពិតសំខាន់បំផុតគឺពួកអញសំគ្នាមិញនេះខ្ញុំសាករបមួយនោះចង់សាកមើលម្ដងទីខ្ញុំជួយនាងអ្នកនាងអូនចង់ញ៉ាំអីបងចាក់ទឹកកែអូនចុះត្រូវហើយឯកសារតាក់ទងនឹងជំងឺចាស់វង្វេងដែលផ្ញើខ្ញុំនោះខ្ញុំទទួលបានហើយច្រើនណាស់លំអិតណាស់ក្រោយពេលដែលខ្ញុំបានមើលហើយខ្ញុំក៏បានដឹងអំពីជំងឺនេះច្រើនដែរអរគុណហើយណាកុំគួរសំយ៉ាងនេះអីឯកសារទាំងនោះតាមពិតខ្ញុំរកបានយូរហើយកាលពីមុនលោកប៉ាខ្ញុំឧស្សាហ៍ភ្លេចណាស់ខ្ញុំស្មានថាគាត់មានជំងឺចាស់វង្វេងអូខ្ញុំនឹកឃើញហើយលោកមុនតាហ្វុងសឺឲ្យខ្ញុំផ្ដល់ដំណែងមួយទៅឲ្យលោកអ៊ំចង់ឲ្យគាត់យកការងារមកកែអបសុំការពិតដោយសារតែមូលហេតុនឹងទីពួកខ្ញុំខ្លាចពេលគាត់ចូលនិវត្តន៍គ្មានការប្រាំផ្ញើអ្វីសភាពជំងឺអាចកាន់តែធ្ងន់តែរកគ្រូពេទ្យពិនិត្យរួចហើយគាត់អត់មានជំងឺទេហេតុនេះទើបមិនសឹកបារម្ភការពិតខ្ញុំក៏គិតពីការងាររាល់ថ្ងៃធ្វើប្រហែលនឹងម្ដងដែរថ្ងៃក្រោយខ្ញុំត្រូវយកចិត្តទុកដាក់មើលថែគាត់ឲ្យបានច្រើនហើយទៅបានខ្ញុំដឹងថាបងកតញ្ញូចំពោះអ្នកមីងទុកចិត្តចាស់មើលតាមស្ថានភាពរបស់គាត់នៅពេលនេះសភាពជំងឺគាត់តែមិនអាចអាក្រក់ទេតាមការពិតលើកនេះត្រូវអរគុណនាងហើយនឹងអ៊ីហាំងពីព្រមមកគល់ការពួកនាងធ្វើឲ្យមកសប្បាយចិត្តណាស់នៅក្នុងផ្ទះយើងខានអ៊ូអរបែបនេះជាយូរមកហើយខាងនេះជាកន្លែងដែលពួកយើងថតរូបរៀបការបន្តិចទៀតអ្នកទាំងពីររើសហើយគឺអាចចេញមកថតនៅទីនេះបានអេពួកគេទាំងពីរអ្នកសំគ្នាណាត្រូវហើយរំខាននាងហើយខ្ញុំចង់សាករបរៀបការមកបែបនេះអ្នកស្រីវងតើម្ហូបអាចទៅរួចដែរទេអោះមិនអន់ទេកូនប្រុសឯងចូលចិត្តទេអូនយល់ថារសជាតិចាំអូខេឆ្ងាញ់ណាល្អណាស់អញ្ចឹងយប់នោះក៏ធ្វើតាមមុខម្ហូបទាំងអស់នេះហើយល្អអរគុណអ្នកទាំងគ្នាញ៉ាំតាមសំណួរចាអរគុណអរគុណអរគុណបានហើយមុខម្ហូបកំណត់រួចហើយចំណែកកន្លែងរៀបការខ្ញុំនៅនឹងធ្វើគួយពិភាក្សាគ្នារួចដែរចង់រៀបចំនៅក្នុងហាងតូចរបស់ពួកយើងនោះហាងតូចហ៎ត្រូវហើយខ្ញុំនឹងឯហាងបានបើកហាងតូចមួយនៅជ័យជួរលក់សម្ភារៈផ្ទះបាយខ្លះដែលគួរឲ្យស្រឡាញ់តែមិនទាន់បើកជាផ្លូវការទេបើរៀបចំអង្គការហើយបើកហាងនៅទីនោះខ្ញុំយល់ថាពិសេសខ្លាំងណាស់ហើយមានន័យទៀតផងអូខ្ញុំពិតជាហួសសម័យមែនមិនអាចចូលទៅក្នុងគំនិតរបស់យុវជនបាននោះទេត្រូវហើយហាងតូចមួយនោះតែអាចតូចពេកដែរទេតែអាចទទួលភ្ញៀវច្រើនយ៉ាងនេះបានទេភ្ញៀវប្រកាសជាចូលប្រជិទ្ធដល់មាត់ទ្វារហើយទើបអ៊ូអតាមែនទេប្រពន្ធតូចត្រូវហើយលោកប្តីតូចអញក៏ចេះតែយកព្រមជាមួយនាងពេកអាចទម្លាប់បាននាងខូចណាបងថៃអូនណាមថ្ងៃក្រោយចាំពួកយើងទៅមើលហាងតូចមួយនោះទៅ
បន្តមកមើលថាតើគេរៀបចំយ៉ាងម៉េចនេះម៉ាក់តាម៉ាក់មួយទៀតនេះម៉ាក់នេះម៉ាក់មួយទៀតមានរឿងអីពួកយើងសួរម៉ាក់ថាមានរឿងអីម៉ាក់ស្រាប់តែភ្លឹកនិយាយត្រង់ចុះណាបើសិនជាមិញនេះម៉ាក់ពិតជាអ្វីក៏មិនចាំនោះឬក៏សភាពជំងឺកាន់តែអាក្រក់នោះមិនដឹងថាអាចយ៉ាងម៉េចនោះទេតែម៉ាក់អាចមិនចាំពួកឯងដែរទេឬក៏សុបិតម៉ាក់ខ្លួនឯងក៏មិនចាំថាខ្លួនឯងជាអ្នកណាដែរតើត្រូវការជួផ្លាកមួយនៅដើមទ្រូងរំលឹកខ្លួនឯងបន្តិចទេក៏ល្អដែរកូនប្រុសចាំហើយណាសម្បិតតែរឿងមិនសប្បាយចិត្តក៏អាចបំភ្លេចបានទាំងអស់គឺល្អខ្លាំងណាអ្នកម៉ាក់អ្នកម៉ាក់ថាជួលចិត្តញ៉ាំនំពងទានៅទីនេះខ្ញុំនៅនៅពុយជិញតែរឿងម្ដងឲ្យអ្នកម៉ាក់ញ៉ាំមកពេញចិត្តតែម្ដងសំទោសផងណាបងប្រុសកំដៅអ៊ំប្រុសជជែកគ្នាលេងផងហើយលោកអ៊ំយ៉ាងណាក៏ខ្ញុំពិតជាមនុស្សស្មានដល់ដែរថាមួយឆ្នាំក្រោយពួកយើងខ្លះទៅជានៅឡងនឹងគ្នាសោះអីចាមានគំនុំអ្វីគឺសិតតែជារឿងខ្ញុំឲ្យលោកប៉ាឯងដែរពីដើមមកខ្ញុំមិនចង់ឲ្យពាក់ព័ន្ធនឹងអ្នកជំនាន់ក្រោយទេខ្ញុំដឹងថាអ្នកម៉ាក់ឯងមានជំងឺមួយនេះខ្ញុំឮហើយក៏ពិបាកចិត្តដែរពួកឯងត្រូវធ្វើឲ្យធូរស្រាលណាកុំឲ្យគាត់នឹងតានតឹងឲ្យសោះបន្ថែមនៅសម្ពាធគាត់ថែមទៀតខ្ញុំនឹងហៅថាគួរធ្វើយ៉ាងម៉េចលោកអ៊ំខ្ញុំលើតាហ្វុងសិននិយាយថាអ៊ំនឹងមានចំណូលចិត្តចង់ធ្វើមីបើតាមបទពិសោធន៍របស់អ៊ំច្រើនឆ្នាំមកនេះគួរតែអាចជួយដល់វ៉ាន់ឆាងសឹងរបស់យើងបានមិនដឹងថាអ៊ំនឹងមានចំណាប់អារម្មណ៍ធ្វើជាទីប្រឹក្សាបច្ចេកទេសនៅវ៉ាន់ឆាងសឹងយើងដែរទេណែតើឯងនិយាយមែនទេពេលដើមមកខ្ញុំមិនដឹងនិយាយលេងទេប៉ុន្តែអ៊ំមិនបាញ់មកធ្វើការរាល់ថ្ងៃក៏បានដែរខ្ញុំគិតថាអ៊ំប្រហែលជាអាចធ្វើបានអ៊ំមិនចាំបាច់ឆ្លើយតបនឹងខ្ញុំភ្លាមទេទៅពិភាក្សាជាមួយពួកគេសិនទេល្អខ្ញុំទៅវិញពិភាក្សាជាមួយកូនៗខ្ញុំសិន